អរសួស្តីមិត្តអស់គ្នាក្នុងវីដេអូនេះខ្ញុំបង្ហាញពាក់ព័ន្ធនឹងការ format hard disk ដែលយើង install Windows ថ្មីហើយនឹងឈូស hard disk ទាំងមូលតែម្ដងយើងបង្កើត drive C ថ្មីនិង drive D ថ្មីអញ្ចឹងដល់ពេលដែលយើងបង្កើតអញ្ចឹងទៅគឺយើងបានតែ drive C ទេ Windows បានកើតឡើងហើយប៉ុន្តែ drive D អត់ទាន់មានទេព្រោះយើងមានថា new label មានថាយើង formatឬក៏យើង delete ឬក៏យើង create នៅ hard disk ថ្មីអញ្ចឹងយើងត្រូវតែទៅ format វាសិនអញ្ចឹងក្នុងការ format យើងត្រូវទៅចូលទៅក្នុង my computer ហើយយកពាក្យថា manage បន្តមកទៀតវានឹងចេញផ្ទាំងបែបនេះហើយយើងចុចកន្លែង disk management នេះគឺកន្លែងដែលយើងត្រូវការ install នៅ driver ណាហើយកន្លែង device manager នេះគឺកន្លែង install driverអាចវិជាឬក៏ network អីទាំងអស់ហ្នឹងហើយកន្លែង disk management នេះគឺជាកន្លែង hard disk ហើយណានេះគឺជា hard disk យើងបង្កើតថ្មីគឺមាន system មានថានេះ system របស់ Windows 7អញ្ចឹងវាត្រូវបង្កើត automatic កន្លែងហ្នឹងគឺវា hide កន្លែងហ្នឹងមួយតំទៀតគឺ drive C របស់យើងហើយ drive D ណានេះ drive D យកអត់តន់បង្កើតអត់តន់មានអីប្រើទេព្រោះយើងចូលទៅ my computer ទៅគឺអត់មានទេណាអញ្ចឹងយើងចូលទៅកាន់កន្លែងហ្នឹងមកហើយយើងពាក right click កន្លែងនេះដាក់ថា new label អូខេ new simple volume អញ្ចឹងយើងវាឲ្យ wizard មានថាយើងត្រូវតែចុច next តាមវាមកណាគឺ custom របស់វាចុច next មកហើយយើងបង្កើតតែម្ដងអត់ដូរទេយើងគ្រាន់ចុច next ទៅហើយយើងដាក់ label ទៅ label letter ណាបើយើងដាក់ C ឬក៏ D អញ្ចឹងមកដាក់អីអត់ឲ្យទេណាវាអត់ឲ្យ D ទេអញ្ចឹងយើងអាចដាក់ E តែម្ដងណាហើយយើងចុច next អូខេហើយ default volume នេះគឺធម្មតាទេហើយយើងក៏ចុចបានធម្មតាយើងមិនដូរអីក៏បានដែរណាប្រភេទ NTFS អូខេ quick format ចុច next ហើយចុច finish តែម្ដងនេះវាស្វែងការ format ហើយណា formatting អញ្ចឹងតើវាយក format ហើយតើយើងអាចប្រើបានអូខេនេះ has C ហើយអញ្ចឹងគឺមានថា folder នឹងអាចសំទោស drive នឹងអាចប្រើបានលើចូលទៅ my computer ម្ដងទៀតនេះ my computer អញ្ចឹងជា drive D drive C ណាអូខេ drive D និង E C នឹងគឺអាស្រ័យលើ system វាឲ្យទេចំពោះព្រោះវាចាប់កន្លែងនេះជា drive D ហើយអញ្ចឹងកន្លែងនេះត្រូវតើជា drive C ណាហើយកន្លែងនេះគឺយើងអាច rename ឈ្មោះបានណា new volume នឹងដាក់ថា data អូខេយើងអាច rename បានអូខេវាត្រូវការ permission របស់ admin អញ្ចឹងមិនបាច់ទេគាត់ admin ហ្នឹងទៅបានហើយហើយយើងទៅយើងអាចបង្កើត folder បង្កើតអីបានក្នុងហ្នឹងអូខេបាទមានប៉ុណ្ណឹងទេនឹងការបង្កើតនៅ partition ថ្មីរបស់ Windows ដែលទៅតែបង្កើតដោយយើង format hard disk ទាំងមូលតែម្ដងណាអរគុណច្រើនខ្ញុំថាអ្នកអរគុណយល់ហើយបើសិនជាមានចម្ងល់ពាក់ព័ន្ធនឹងកុំព្យូទ័រអាចសួរខ្ញុំបានឬក៏ comment នៅក្នុងក្រោមវីដេអូមកខ្ញុំនឹងឆ្លើយបានអូខេបាយបាយ